នយោបាយថៃកំពុងប្រើប្រាស់វោហារសាស្ត្រទិញអាវុធនុយក្លេអ៊ែរជាច្រើនគ្រាប់សង្គ្រាមឈ្លានពានរបស់ទាហានសៀមរំលោភបំពានមកលើបូរណភាពទឹកដី និងអធិបតេយ្យភាពរបស់កម្ពុជា បានផ្ដើមចេញពីវិបត្តិនយោបាយផ្ទៃក្នុងរបស់ថៃខណៈនាយករដ្ឋមន្ត្រីលោកអនុទិនបាត់បង់ប្រជាប្រិយភាពក៏ដូចជា មានការគ្រប់គ្រងទឹកជំនន់មិនបានល្អប៉ុន្តែឥឡូវអ្នកនយោបាយថៃបានប្រើប្រាស់វោហារសាស្ត្រនៅក្នុងការឃោសនាបោះឆ្នោតថាបើខ្លួនជាប់ឆ្នោតជាប្រមុខរដ្ឋាភិបាលនឹងធ្វើឲ្យប្រទេសថៃមានអាវុធនុយក្លេអ៊ែររហូតដល់10គ្រាប់សារព័ត៌មានជាភាសាអង់គ្លេសរបស់ថៃខោសូតបានរាយការណ៍ថាលោកមង្គលគិតតសុកស៊ីនថារានុនបេក្ខភាពនាយករដ្ឋមន្ត្រីថៃមកពីគណៈបកជំរើសថ្មី បានសរសេរសារបង្ហោះនៅលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី5ខែមករាឆ្នាំ2026ថាប្រទេសថៃអាចនឹងមានអាវុធនុយក្លេអ៊ែរចំនួន10គ្រាប់ប្រសិនបើគាត់ជាប់ឆ្នោតជានាយករដ្ឋមន្ត្រីថៃក្បាលគ្រាប់ក្នុងមួយគ្រាប់មួយគ្រាប់មានតម្លៃប្រហែល640លានបាតឬស្មើនឹងប្រហែលជាង20លានដុល្លារអាមេរិកដោយឡែកលោកណាត់ថាពងប្រធានគណៈបកប្រជាជននិងជាបេក្ខជននាយករដ្ឋមន្ត្រីបានបង្ហាញអំពីទំនុកចិត្តនៅក្នុងគោលជំហរប្រជាធិបតេយ្យរបស់គណៈបកដែលកំពុងតែប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនៅខែកុម្ភៈខាងមុខនេះការលើកឡើងរបស់អ្នកនយោបាយថៃគ្រាន់តែជាវោហារសាស្ត្រសម្រាប់ការទាក់ទាញសន្លឹកឆ្នោតតែប៉ុណ្ណោះហើយក៏មិនខុសពីលោកនាយករដ្ឋមន្ត្រីចាំផ្ទះអនុទិនធ្វើសង្គ្រាមប្រឆាំងនឹងកម្ពុជានោះដែរថ្វីបើថៃមានលុយច្រើននិងមានសេដ្ឋកិច្ចធំលំដាប់លេខ2នៅអាស៊ានក៏ពិតមែនតែមិនប្រាកដថាប្រទេសមហាអំណាចទាំងនោះលក់ឲ្យនោះឡើយព្រោះវាស្ថិតនៅក្រោមច្បាប់ការមិនរីកសាយអាវុធនុយក្លេអ៊ែរ។